ីព័ត៌មានដោយពុនសុភ័ណ្ឌស្ថាប័នកាសែតជាង300ត្រូវបានក្រសួងព័ត៌មានប្រកាសលុបឈ្មោះចេញពីបញ្ជីនៅថ្ងៃនេះរីតបណ្ឌិតសភាគ្រប់គ្រងនយោបាយមិនអង្គបាលចំពោះមហាអំណាចរឿងប្រជាធិបតេយ្យនៅកម្ពុជាលោកហ្សេតរ៉ាអាត់អល់ហ៊ូសេនព្រមានពីហានិភ័យនៃអំពើប្រល័យពូជសាសន៍នៅភូមារដ្ឋអញ្ញាពិសេសអាមេរិកកំពុងរងសម្ពាធខ្លាំងនឹងពាក្យចចាមអារ៉ាមថាអាចខ្ទាតចេញពីដំណែងលោកពូទីនអគុណលោកដូណាល់ត្រាំចំពោះជំនួយអាមេរិកកាំងដែលបានទប់ស្កាត់ភេរវកម្មនៅរុស្ស៊ីRFI ក្រសួងព័ត៌មាននៅថ្ងៃទី18ធ្នូនេះបានចេញសេចក្តីសម្រេចលុបឈ្មោះកាសែតដែលគេមិនសូវឮឈ្មោះប្រមាណជា330ចេញពីបញ្ជីផ្លូវការរបស់ខ្លួនកាសែតទាំងនោះភាគច្រើនជាកាសែតដែលអសុពលភាពហើយដែលគេមិនឃើញចេញផ្សាយឡើយវ៉ាសំណាប់លំអិតព័ត៌មានផ្អែកតាមសេចក្តីសម្រេចរបស់រដ្ឋមន្ត្រីក្រសួងព័ត៌មានចុះថ្ងៃទី18ខែធ្នូគឺមានអង្គភាពកាសែតចំនួន179ដែលត្រូវបានលុបឈ្មោះចេញពីបញ្ជីប៉ុន្តែផ្អែកតាមការប្រកាសបន្ថែមរបស់លោករដ្ឋមន្ត្រីដដែលថាមានស្ថាប័នកាសែតដល់ទៅ330ឯណោះដែលត្រូវបានក្រសួងព័ត៌មានសម្រេចលុបឈ្មោះចេញពីបញ្ជីផ្លូវការរបស់ខ្លួននេះគឺជាការសម្អាតបញ្ជីឈ្មោះអង្គភាពកាសែតដែលគេពុំសូវឮឈ្មោះជាទ្រង់ទ្រាយធំនិងជាលើកដំបូងនៅកម្ពុជាបន្ទាប់ពីមានការរិះគន់ជាយូរមកហើយថាស្ថាប័នកាសែតមួយចំនួនដែលគេពុំសូវឮឈ្មោះទាំងនោះបានប្រើប្រាស់ទូនីតិរបស់ខ្លួនជាអ្នកកាសែតដើម្បីជំរិតទារប្រាក់ពីឈ្មោះឈើឬពីអ្នកប្រព្រឹត្តបទល្មើសផ្សេងៗជាថ្នូវនឹងការមិនចេញផ្សាយជាដើមសេចក្តីសម្រេចនេះក៏បានកើតឡើងក្រោយពីមានព័ត៌មានបែកធ្លាយពីបញ្ជីឈ្មោះរបស់អ្នកកាសែតដាក់ខែយកលុយពីសង្វៀនប្រជុលមន់ដ៏ធំមួយស្ថិតនៅក្នុងខេត្តកណ្ដាលដែលទើបតែត្រូវបានអាជ្ញាធរបង្ក្រាបបានកាលពីពេលថ្មីៗនេះប៉ុន្តែយ៉ាងណាក៏ដោយនៅក្នុងលិខិតបញ្ជាក់របស់លោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានចុះថ្ងៃទី18ខែធ្នូថាការលុបឈ្មោះអង្គភាពកសែតទាំងនេះมันបានយោងទៅលើហេតុផលនយោបាយឬក៏ហេតុផលខាងលើនេះទេដោយបានត្រឹមបញ្ជាក់ថាស្ថាប័នកសែតទាំងនោះអសុពលភាពហើយមិនដែលឃើញចេញផ្សាយនោះឡើយចំណាក៏ដោយបើតាមលោកខៀវកញ្ញរិទ្ធបើទោះបីជាត្រូវលុបឈ្មោះកសែតទាំងជាង330នេះហើយក្តីក៏កម្ពុជានៅមានស្ថាប័នកសែតប្រមាណជា388ទៀតនៅបន្តធ្វើសកម្មភាពហើយក្រៅពីនោះនៅមានទស្សនាវដ្តីចំនួន207និងប្រតិបត្តិចំនួន25ចំណែកសហភាពសហព័ន្ធសរុបចំនួន120តាមរយៈមេធាវីរបស់ខ្លួននៅថ្ងៃច័ន្ទនេះបានសម្រេចដាក់ពាក្យប្តឹងលោកជាមូនីសមាជិកក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានិងជាអតីតប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាពីបាត់ញុះញង់ការប្តឹងរបស់ក្រុមមេធាវីដែលដឹកនាំដោយលោកជួនមុំធុលមេដឹកនាំសហជីពដែលស្និទ្ធនឹងរដ្ឋាភិបាលនៅពេលនេះបានធ្វើឡើងបន្ទាប់ពីលោកជាមូនីកាលពីថ្ងៃទី15ធ្នូកន្លងទៅនេះបានថ្លែងតាមរយៈកិច្ចសម្ភាសជាមួយនឹងសារព័ត៌មានដោយអំពាវនាវឲ្យសហភាពអឺរ៉ុបដាក់ទណ្ឌកម្មលើប្រទេសកម្ពុជានៅក្នុងពាក្យបណ្ដឹងដែលមានមេធាវីចំនួននៅក្នុងពាក្យបណ្ដឹងដែលមានមេធាវីចំនួន2រូបនេះក្រុមសហជីពដើមបណ្ដឹងបានស្នើឲ្យតុលាការផ្ដន្ទាទោសលោកជាមូនីទៅតាមច្បាប់និងទាមទារសំណងជំងឺចិត្ត1លានដុល្លារផងដែរចំណែកលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាបានលើកឡើងតាមរយៈលិខិតកាលពីថ្ងៃទី4ធ្នូថាដើម្បីទប់ស្កាត់ការសម្រេចផ្ជួសម្បទានពន្ធគយលើគ្រប់មុខទំនិញដោយសភាអឺរ៉ុបជាយថាហេតុកម្ពុជាគួរបញ្ចុះបញ្ជូលបណ្ដាប្រទេសជាមិត្តដែលជាសមាជិកសហភាពអឺរ៉ុបតាមរយៈការទូតនិងពាណិជ្ជកម្មការស្នើបែបនេះធ្វើឡើងនៅមុនពេលដែលកម្ពុជាទទួលបានការព្រមានផ្ជួពន្ធនៃការនាំចូលទំនិញទៅសហភាពអឺរ៉ុបជុំវិញស្ថានភាពនយោបាយចុងក្រោយរបស់កម្ពុជាសឹងភារារីកាក្នុងលិខិតដដែលលោកប៉ាន់សូសាក់រដ្ឋមន្ត្រីបានបន្តថាការបញ្ចុះបញ្ចូលបណ្ដាប្រទេសជាមិត្តដែលជាសមាជិកសហភាពអឺរ៉ុបតាមរយៈបណ្ដាញការទូតនិងពាណិជ្ជកម្មព្រោះសហភាពអឺរ៉ុបច្រើនមានភាពទន់ភ្លន់និងយោគយល់ដល់ស្ថានភាពរបស់កម្ពុជាការថ្លែងរបស់លោកប៉ាន់សូសាក់ធ្វើឡើងក្នុងលិខិតសង្ខេបរបាយការណ៍ស្ដីពីការនាំចេញទៅសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកក្រោមប្រព័ន្ធអនុគ្រោះពន្ធពាណិជ្ជកម្មដែលបានជម្រាបទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីដើមខែធ្នូនេះបើតាមលោកជាងថៃអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មកម្ពុជានៅព្រឹកថ្ងៃច័ន្ទនេះក្នុងលិខិតពីទំព័រនោះលោកប៉ាន់សូសាក់បានប្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាប្រសិនបើជាសហរដ្ឋអាមេរិកតម្រូវឲ្យកម្ពុជាបង់ពន្ធនាំចូលនោះប្រាក់ពន្ធដែលត្រូវបង់មានបរិមាណតិចតួចគឺ10លានដុល្លារអាមេរិកតែប៉ុណ្ណោះព្រោះការនាំចេញរបស់កម្ពុជាទៅកាន់ទីផ្សារអាមេរិកបានបង់ពន្ធស្ទើរតែទាំងស្រុងទៅហើយលោកបន្តថាប្រសិនបើសហភាពអឺរ៉ុបតម្រូវឲ្យកម្ពុជាបង់ពន្ធនាំចូលនោះប្រាក់ពន្ធដែលត្រូវបង់គិតជាមធ្យមមានរហូតដល់676លានដុល្លារអាមេរិកក្នុងមួយឆ្នាំដែលផលិតកម្មទំនិញនាំចេញទាំងនេះប្រើប្រាស់កម្មករប្រមាណ400,000នាក់
លោកសៀងថៃអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មកម្ពុជាបានបញ្ជាក់ប្រាប់វិទ្យុបារាំងថាប្រសិនបើមានការដកការអនុគ្រោះពន្ធនាំចូលលើគ្រប់មុខទំនិញ EVA ដោយសហភាពអឺរ៉ុបនោះកម្ពុជានឹងខាតលុយប្រមាណជាង600លានដុល្លារអាមេរិកដូច្នេះកម្ពុជាគួរតែទៅពន្យល់ប្រទេសទាំងនោះពីស្ថានភាពរបស់ប្រទេសកម្ពុជានិងតម្រូវការរបស់ប្រជាពលរដ្ឋកម្ពុជាលោកច័ន្ទសផលនាយកមជ្ឈមណ្ឌលសិក្សាគោលនយោបាយនិងជាអ្នកវិភាគសេដ្ឋកិច្ចកម្ពុជាធ្លាប់បានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិកាលពីថ្ងៃទី16ខែធ្នូថាប្រសិនបើការព្យួរប្រព័ន្ធអនុគ្រោះពន្ធនោះកើតឡើងមែននោះមុខទំនិញរបស់កម្ពុជាមួយចំនួនតូចអាចនឹងបាត់បង់ទីផ្សារនៅក្នុងតំបន់អឺរ៉ុបដោយសារតែគេនឹងងាកទៅទិញទំនិញពីប្រទេសផ្សេងដែលមិនមានការបង់ពន្ធជំនួសវិញតែលោកច័ន្ទសុផលបញ្ជាក់ថានេះគ្រាន់តែជាសំណុំពររបស់សភាអឺរ៉ុបប៉ុណ្ណោះមិនមែនជាចំណាត់ការរបស់ប្រទេសជាសមាជិកសហភាពអឺរ៉ុបឡើយសូមជម្រាបជូនថាកាលពីថ្ងៃទី13ខែធ្នូសភាអឺរ៉ុបបានលើកឡើងថាសិទ្ធិមនុស្សជាមូលដ្ឋានគឺជាតម្រូវការចាំបាច់សម្រាប់កម្ពុជាក្នុងការបន្តទទួលបានផលប្រយោជន៍ពីប្រព័ន្ធអនុគ្រោះពន្ធសម្រាប់សភាអឺរ៉ុបប្រសិនបើកម្ពុជាធ្វើសកម្មភាពបំពាននឹងកាតព្វកិច្ចរបស់ខ្លួននោះប្រព័ន្ធអនុគ្រោះពន្ធនឹងត្រូវព្យួរជាបណ្ដោះអាសន្ននៅក្នុងជំនួបជាមួយនឹងអភិបាលរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី18ធ្នូនេះនៅសាលាក្រុងភ្នំពេញលោកព្យាបាយេលេខាធិការអចិន្ត្រៃយ៍សមាគមអភិបាលក្រុងនិយាយភាសាបារាំងបានលើកឡើងថាសមាគមអភិបាលក្រុងនិយាយភាសាបារាំងក្រុងនឹងបង្កើតការិយាល័យតំណាងរបស់ខ្លួននៅតំបន់អាស៊ីអាគ្នេយ៍នៅរាជធានីភ្នំពេញដើម្បីបង្កភាពងាយស្រួលនៅក្នុងការទំនាក់ទំនងដោយផ្ទាល់រវាងការិយាល័យតំណាងនៅភ្នំពេញនិងការិយាល័យកណ្ដាលនៅក្នុងទីក្រុងប៉ារីប្រទេសបារាំងលោកមេតមីភក្តីអ្នកនាំពាក្យសាលារាជធានីភ្នំពេញបានប្រាប់វិបារាំងអន្តរជាតិថាអភិបាលក្រុងភ្នំពេញលោកឃួងស្រេងបានសម្ដែងនៅការស្វាគមន៍និងគាំទ្រដល់គម្រោងដែលចង់ឲ្យមានការបង្កើតការិយាល័យតំណាងនេះនៅប្រទេសកម្ពុជាលោកមេតមីភក្តីនៅក្នុងនេះអ្វីដែលជាកិច្ចការថ្មីដែលលោកព្យាវិយេនោះគឺលោកចង់បង្កើតការិយាល័យតំណាងការិយាល័យប្រចាំតំបន់ទីដោយលោកមានគម្រោងឬក៏មានបំណងជ្រើសរើសយករាជធានីភ្នំពេញរបស់យើងនឹងធ្វើជាទីតាំងនៃការិយាល័យនេះដោយសារតែដោយតែលោកលើកឡើងថារាជធានីភ្នំពេញរបស់យើងគឺរាជធានីនៃប្រវត្តិសាស្ត្រវប្បធម៌មានវ័យចំណាស់ក៏ដូចជាជំនឿប្រកម្មឬក៏បញ្ហាសេដ្ឋកិច្ចដើមហើយនេះហើយជាការសម្ចិតឬក៏ជាគោលបំណងដែលលោកចង់បង្កើតការិយាល័យប្រចាំតំបន់សម្រាប់ធ្វើកិច្ចការសហប្រតិបត្តិការរវាងតំបន់ឬក៏និយាយដល់ឡាយរវាងរាជធានីភ្នំពេញផ្ទាល់ជាមួយនឹងការិយាល័យកណ្ដាលនៅទីក្រុងប៉ារីប្រទេសបារាំងហើយនៅក្នុងនេះដែរក៏ជាគោលបំណងនៃការចង់ឲ្យមានភាពងាយស្រួលនៅក្នុងការផ្សព្វផ្សាយអំពីបេសកកម្មក៏ដូចជាគោលការណ៍ផ្សេងៗទៀតរបស់សមាគមហើយនឹងការកសាងបណ្ដាញសម្រាប់រាជធានីឬក៏ទីក្រុងផ្សេងផ្សេងទៀតរបស់ប្រទេសនៅក្នុងអាស៊ីសម្រាប់គឺការគៀងគរការកសាងបណ្ដាញនេះដើម្បីចូលរួមជាសមាជិកនៃសមាគមអន្តរជាតិនេះហើយជាការឆ្លើយតបឲ្យរដ្ឋបាលលោកពិតជាទទួលហើយនឹងបានផ្ដល់ជូននៅការស្វាគមន៍ក៏ដូចជាកិច្ចសហការល្អទៀងក្នុងការធ្វើកិច្ចការដែលដំណើរសមាគមចង់បានឲ្យទីក្រុងភ្នំពេញបើយើងជួយទាំងការងារទីតាំងឬក៏កិច្ចការផ្សេងផ្សេងទៀតដើម្បីធ្វើយ៉ាងណាអាចឲ្យគោលបំណងនៃលោកអគ្គលេខាធិការដែលដំណើរឲ្យសមាគមនេះនឹងអាចបង្កើតឲ្យមានការិយាល័យប្រចាំតំបន់នៅក្នុងទីក្រុងភ្នំពេញផ្ទាល់ជាម្ដងដែលរៀបបញ្ឌិតសភាកម្ពុជានៅប្រកថ្ងៃច័ន្ទនេះបានរៀបចំកិច្ចពិភាក្សាតុមូលមួយដែលមានការចូលរួមពីក្រុមបណ្ឌិតដែលគេស្គាល់ថាមួយចំនួនជាទីប្រឹក្សារបស់រដ្ឋាភិបាលកម្ពុជានៅក្នុងកិច្ចពិភាក្សាពេញមួយព្រឹកនៅរាជបណ្ឌិតសភាកម្ពុជាវាគ្មិនដែលជាបណ្ឌិតទាំង5រូបបានបង្ហាញជំហរគាំទ្រដល់នយោបាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមិនព្រមអោនក្បាលចំពោះប្រទេសមហាអំណាចហើយដែលកំពុងតែប្រមានដាក់ទណ្ឌកម្មដល់កម្ពុជាសម្រាប់វាគ្មិនមួយរូបមួយរូបនយោបាយរបស់លោកនាយករដ្ឋមន្ត្រីកំពុងតែធ្វើឲ្យកម្ពុជាដើរលើផ្លូវត្រឹមត្រូវហើយចាប់ពីថ្ងៃច័ន្ទទី18ធ្នូនេះរហូតដល់ថ្ងៃទី22ធ្នូខាងមុខសីតុណ្ហភាពអបបរមានឹងធ្លាក់ចុះយ៉ាងគំហុកបើតាមសេចក្តីប្រកាសរបស់ធនធានទឹកសីតុណ្ហភាពដែលធ្លាក់ចុះនេះនឹងកើតមាននៅតំបន់ជួរភ្នំដងរែកដែលអាចនឹងថយចុះមកនៅរង្វង់13អង្សាសេលោកច័ន្ទយុទ្ធាណែនាំពាក្យក្រសួងធនធានទឹកបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាសីតុណ្ហភាពអបបរមានៅឆ្នាំនេះគឺចុះត្រជាក់ខ្លាំងជាងនិងយូរជាងបើធៀបទៅនឹងឆ្នាំមុនៗជាងសំណាក់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងលោក ZR
Arad Al-Hussein ឧត្តមស្នងការសិទ្ធិមនុស្សអន្តរជាតិបានព្រមានពីលទ្ធភាពនៃការចាត់ប្រក័ណ្ឌពីបាត់ប្រឡាយពុយសាសទៅលើជនជាតិរូហីញ៉ានៅភូមាលោក Hussein បានបន្ថែមថាលោកមិនភ្ញាក់ផ្អើលទេនៅពេលដែលតុលាការអន្តរជាតិកាត់ទោសនៅក្នុងថ្ងៃណាមួយថាទង្វើប្រឆាំងពួករូហីញ៉ាជាអំពើប្រឡាយពុយសាសនោះប្រតិកម្មរបស់លោក Hussein បានធ្លាក់មកចំពេលដែលអង្គការសិទ្ធិមនុស្ស Human Rights Watch ផ្សព្វផ្សាយនៅថ្ងៃច័ន្ទទី18ធ្នូនេះនៅរូបថតស្ដីពីផ្កាយរណបដែលបង្ហាញអំពីការដុតបំផ្លាញភូមិស្រុករបស់ពួករូហីញ៉ាចំនួន40កាលពីខែតុលានិងវិច្ឆិកាសូមស្ដាប់គួយគុណធារ៉ាពាក្យប្រមានរបស់លោក Zayrat Al-Hussein បានធ្វើឡើងនៅក្នុងបទសម្ភាសន៍មួយចាក់ផ្សាយតាមទូរទស្សន៍ BBC នាថ្ងៃច័ន្ទនេះសម្រាប់លោក Hussein ការវាយប្រហារលោកជនជាតិរូហីញ៉ាជាទង្វើមួយដែលបានគិតទុកមុននិងរៀបចំបានល្អណាស់ហើយថាលោកក៏បានស្នើលោកស្រីអ៊ុងសានស៊ូជីឲ្យអន្តរាគមន៍បន្ថែមទៀតក្នុងការបិទបញ្ចប់ទង្វើរបស់ក្រមយោធាភូមាឧត្តមស្នងការសិទ្ធិមនុស្សអន្តរជាតិរូហីញ៉ាដែលបានចោទសួរខ្លួនឯងថាបើអំពើរបៀបនេះមិនមែនជាអំពើប្រឡាយពូជសាសន៍តើវាជាអំពើអ្វីទៅសម្រាប់លោក Hussein គេពិតជាមិនអាចទាត់ចោលបានទេពីលទ្ធភាពនៃការចោទប្រកាន់ក្នុងបទប្រឡាយពូជសាសន៍នឹងថាលោកមិនភ្ញាក់ផ្អើលទេនៅពេលដែលតុលាការព្រំប្រទានអន្តរជាតិបានសន្និដ្ឋាននាពេលខាងមុខដូចនឹងអ្វីដែលលោកបានកត់សម្គាល់ឃើញនោះទន្ទឹមគ្នានេះលោក Hussein ក៏បានសម្ដែងក្តីបារម្ភពីការចូលបន្លំខ្លួនរបស់ពួកជីហាតអង្គការរដ្ឋអ៊ីស្លាមជាមួយក្រុមជនភៀសខ្លួនរូហីញ៉ាដែលកំពុងស្នាក់នៅក្នុងជំរំនៅប្រទេសបង់ក្លាដេសដីបារម្ភរបស់លោក Hussein គឺខ្លាចពួកជីហាតនេះចូលទៅវាយប្រហារក្នុងប្រទេសភូមាពិសេសប្រឆាំងនឹងវត្តអារាមនានារបស់អ្នកកាន់សាសនាព្រះពុទ្ធដោយឡែកក្នុងថ្ងៃច័ន្ទនេះដែរអង្គការសិទ្ធិមនុស្ស Human Rights Watch បានផ្សព្វផ្សាយរូបភាពថ្មីផ្ដល់ដោយផ្កាយរណបដែលបង្ហាញពីភូមិស្រុករបស់ពួករូហីញ៉ាចំនួន40ត្រូវបានទ័ពភូមាដុតបំផ្លាញក្នុងខែតុលានិងវិច្ឆិកាកន្លងទៅជាសរុបគិតតាំងពីថ្ងៃទី25សីហាមកមានភូមិស្រុករបស់ពួករូហីញ៉ាចំនួន354ក្នុងរដ្ឋរាខីនត្រូវបានដុតកំទេចមួយភាគឬទាំងស្រុងនិងបានបណ្ដាលឲ្យមានពួករូហីញ៉ាជាង650,000នាក់រត់ភៀសខ្លួនទៅជ្រកកោនក្នុងប្រទេសបង់ក្លាដេសក៏ប៉ុន្តែរដ្ឋាភិបាលភូមាតែងតែបដិសេធថាគ្មានអំពើឃោឃៅណាមួយប្រឆាំងលើជនជាតិរូហីញ៉ាទេនិងបានបរិហារលើនយោបាយនិងភាពលំអៀងរបស់អង្គការសហប្រជាជាតិតាមរយៈពាក្យរិះគន់ទីទានជារឿយៗគួរបញ្ជាក់ថាភូមាមិនមែនជាសមាជិករបស់តុលាការព្រំប្រទានអន្តរជាតិទេតែក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអាចប្តឹងភូមាក្នុងបទប្រឡាយពូជសាសន៍ទៅកាន់តុលាការព្រំប្រទានអន្តរជាតិក្រុងឡាអេភាពចម្រូងចម្រាសជុំវិញការអង្កេតលើសំណុំរឿងរុស្ស៊ីជួលជ្រៀតជ្រែកការបោះឆ្នោតអាមេរិកបានផុសផុលឡើងជាថ្មីរដ្ឋអាជ្ញាពិសេសទទួលបន្ទុកអង្គការសំណុំរឿងដរសាបនេះកំពុងតែរងសម្ពាធយ៉ាងខ្លាំងនៅមានពាក្យចចាមអារម្មណ៍ថាអាចខ្ទាតចេញពីដំណែងផងប៉ុន្តែនៅលងងាយថ្ងៃអាទិត្យម្សិលមិញលោកប្រធានាធិបតី Donald Trump បានថ្លែងបញ្ជាក់ថាលោកគ្មានផែនការបណ្តេញលោក Robert Mueller ពីដំណែងនោះទេតើមានដើមហេតុអ្វីបានជាគេនាំគ្នាសង្ស័យថាប្រធានាធិបតីអាមេរិកចង់ដកដំណែងរដ្ឋអញ្ញាពិសេសរូបនេះយើងនឹងវិលមកលំអិតជាមួយនឹងអៀងសុកមិញនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចទៀតនេះនៅថ្ងៃអាទិត្យម្សិលមិញផងដែរលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin បានទូរស័ព្ទទៅសម្ដែងអំណរអគុណសមាភិកអាមេរិកលោក Donald Trump ចំពោះព័ត៌មានផ្ដល់ដោយ CIA អាមេរិកមកភាគីរុស្ស៊ីព័ត៌មានដែលតាមប្រសាសន៍របស់លោក Putin បានជួយឲ្យកម្ចាត់បែកខ្ចាយទៅភេរវកម្មដែលមានក្រុមធ្វើនៅក្នុងទីក្រុងរុស្ស៊ី Saint Petersburg សូមស្ដាប់កៅឆាយានេះជាការសន្ទនាគ្នាជាលើកទី2ទៅហើយតាមទូរស័ព្ទរវាងប្រមុខរដ្ឋទាំងពីរគ្រាន់តែក្នុងប្រមាណថ្ងៃចុងក្រោយត្បិតកាលទីថ្ងៃប្រហោះពេលសន្ទនាគ្នាបែបនេះដោយនិយាយប៉ះលើកម្មវិធីនុយក្លេអ៊ែរកូរ៉េខាងជើងលោកត្រាំបានបន្លឺឡើងនៅពាក្យពេចន៍ដ៏រាក់ទាក់ទៅកាន់លោក Vladimir Putin ស្របនឹងសេចក្តីជូនដំណឹងរបស់វិមានក្រឹមឡង់ថ្ងៃអាទិត្យ17ធ្នូលោកប្រធានាធិបតីរុស្ស៊ីបានទូរស័ព្ទសម្ដែងអំណរគុណទៅកាន់សមាភិកអាមេរិកចំពោះព័ត៌មានផ្ដល់ដោយ CIA អាមេរិកដែលបានជួយឲ្យរកឃើញស្នាមដាននិងបន្តមកចាប់បានក្រុមភេរវជនដែលត្រៀមប្រព្រឹត្តភេរវកម្មបំផ្ទុះក្របបែកក្នុងវិហារគ្រឹះសាសនាមួយនិងនៅតាមកន្លែងផ្សេងទៀតដែលមានមនុស្សច្រើនអ៊ូអរក្នុងក្រុងសាំងពេតេសប៊ុកជាក្រុងទី2នៃប្រទេសរុស្ស៊ីស្ថាប័នសន្តិសុខជាតិរុស្ស៊ី FSB ថ្ងៃសុក្រ15ធ្នូបានប្រកាសថា
ៅថ្ងៃ13និង14ធ្នូកន្លងទៅមានចាប់បានពួកជីហាតនៃអង្គការភិរិយនិយមរដ្ឋអ៊ីស្លាមសរុបទៅចំនួន7នាក់ដែលបានគ្រងប្រព្រឹត្តអំពើភិរិយកម្មក្នុងក្រុងនោះគឺនៅថ្ងៃសៅរ៍16ធ្នូ SSB លំអិតថាក្នុងប្រតិបត្តិការចាប់នោះមានរូបអូសយកបានគ្រឿងផ្ទុះមួយចំនួនធំកំភ្លើងស្វ័យប្រវត្តិជាច្រើនដើមនិងយុទ្ធភណ្ឌនានាក្រុមនោះក៏បានគ្រងភិរិយកម្មអត្តឃាតព្រមទាំងការបាញ់រះសម្លាប់និងការបំផ្ទុះសពទឹះពេលសន្ទនាតាមទូរស័ព្ទនោះលោកពូទីនក៏បានសុំលោកត្រាំឲ្យពោមនាំនៅអំណរគុណរុស្ស៊ីជូនដល់លោកនាយក CIA និងបណ្ដាភ្នាក់ងារប្រតិបត្តិការនៃស្ថាប័នឆ្លូបការសម្ងាត់អាមេរិកាំងលោកប្រធាននៃស្ដីរុស្ស៊ីបានអាងទៅសមាភិកីអាមេរិកាំងថាចារកិច្ចរុស្ស៊ីពីចំណាយខ្លួនដរាបណាទទួលបានព័ត៌មានសម្ងាត់ទាក់ទងនឹងការគំរាមភេរវនិយមទល់នឹងសហរដ្ឋអាមេរិកនិងទល់នឹងប្រជាពលរដ្ឋអាមេរិកាំងបដិញ្ញាផ្ដល់ព័ត៌មានបែបនេះជាបន្តភ្លាមទៅភាគីអាមេរិកាំងតាមកាណាលជាដៃគូនឹងគ្នាវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយវ៉ាសំណាប់ថ្ងៃនេះសំណាប់បានជួបសម្ភាសលោកដេទីណាក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយឺមានបាត់អន្តរកម្មពីអៀងសុកមែងនាទីបាត់យកការរបស់យើងនៅថ្ងៃនេះគឺជាការរៀបចំជូនដោយអឹមរចនានិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីភូមិសាស្ត្រនយោបាយរបស់ខ្ញុំរស័តភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកដិតទីណារដ្ឋលេខាធិការក្រសួងរ៉ែនិងធម្មពលក្រសួងរ៉ែនិងធម្មពលកាលពីព្រឹកថ្ងៃទី18ធ្នូនេះបានលើកយកសេចក្តីព្រៀងគោលនយោបាយជាតិស្តីពីធនធានរ៉ែដែលជាសេចក្តីព្រៀងលើកដំបូងដាក់ឲ្យភាគីពាក់ព័ន្ធពិភាក្សាដើម្បីស្វែងរកធាតុផ្សំបន្ថែមលោកដិតទីណាដែលបានដឹកនាំកិច្ចពិភាក្សានេះបានលើកឡើងថាគោលនយោបាយជាតិស្តីពីធនធានរ៉ែនេះនឹងផ្តល់ជាកម្លាំងថែមទៀតនៅក្នុងការអភិវឌ្ឍធនធានរ៉ែដ៏មានតម្លៃរបស់កម្ពុជាដើម្បីធានាឲ្យការអភិវឌ្ឍធនធានរ៉ែដែលត្រូវបានធ្វើឡើងប្រកបដោយចីរភាពប្រសិទ្ធភាពប្រសិទ្ធផលនិងដំណាភាពស្របតាមកម្មវិធីនយោបាយរបស់រដ្ឋាភិបាលកម្ពុជាអាណត្តិទី5ដែលបានកំណត់ថាការអភិវឌ្ឍធនធានរ៉ែប្រេងកាតនិងឧស្ម័នដើម្បីប្រែក្លាយធនធាននេះឲ្យទៅជាប្រភពថ្មីមួយទៀតនៃកំណើនសេដ្ឋកិច្ចរបស់កម្ពុជានេះគឺជាប្រធានបទនៃកិច្ចសម្ភាសរវាងវ៉ាសំណប់ជាមួយនឹងលោកដិតទីណាសូមអញ្ជើញស្ដាប់ដូចតទៅអាដាមដិតទីណាខ្ញុំសូមជម្រាបសួរអាដាមបាទបាទសូមជម្រាបសួរបាទអាដាមដិតទីណានៅព្រឹកបែបនេះក្រសួងរ៉ែនិងធម្មពលបានដាក់សេចក្តីព្រៀងគោលនយោបាយជាតិស្តីអំពីធនធានរ៉ែឲ្យភាគីពាក់ព័ន្ធពិភាក្សាជាលើកដំបូងជាបឋមតើអាដាមអាចជម្រាបជូនលោកអ្នកស្ដាប់បន្តិចបានទេថាតើអ្វីទៅជាគោលនយោបាយជាតិស្តីពីធនធានរ៉ែហើយថាតើការចងក្រងឡើងនៅគោលនយោបាយជាតិនេះមានសារៈសំខាន់យ៉ាងណាសម្រាប់រដ្ឋាភិបាលក៏ដូចជាភាគីពាក់ព័ន្ធអាដាមបាទដើម្បីអភិវឌ្ឍធនធានរ៉ែរបស់យើងយើងតោងតែមានទិសដៅមួយច្បាស់លាស់បាទជាទូទៅនៅក្នុងការអភិវឌ្ឍយើងត្រូវការផលប្រយោជន៍សេដ្ឋកិច្ចប៉ុន្តែជាមួយគ្នានេះដែរក៏យើងត្រូវគិតនៅបញ្ហាសង្គមហើយនិងបរិស្ថានឲ្យបានច្បាស់លាស់បាទដោយធ្វើយ៉ាងណាគ្រប់គ្រងប្រកបដោយអភិបាលកិច្ចល្អអញ្ចឹងនៅក្នុងន័យនេះយើងចាក់គោលវិស័យមួយដើម្បីរៀបចំជាគោលនយោបាយនេះចាក់គោលវិស័យរបស់យើងគឺអភិវឌ្ឍធនធានរ៉ែដើម្បីផលប្រយោជន៍សេដ្ឋកិច្ចសង្គមប្រកបដោយអភិបាលកិច្ចល្អនិងការទទួលខុសត្រូវខ្ពស់ផ្នែកបរិស្ថានបាទគោលបំណងនៃការរៀបចំគោលនយោបាយនេះយើងមានគោលបំណង4បាទទី1គឺដើម្បីគ្រប់គ្រងអភិវឌ្ឍធនធានរ៉ែប្រកបដោយជីវភាពចំណុចនេះសំខាន់ណាស់ប្រកបដោយជីវភាពនេះគឺតោងឲ្យសាធារណជនយល់មន្ត្រីយើងបានយល់ទាំងអស់គ្នាបានយល់ជាងមិនមែនអភិវឌ្ឍធនធានមួយទៅហើយឲ្យគេនិយាយថាតែធ្វើរ៉ែទៅវាអស់លីងគ្មានសល់អីចំណុចនេះសំខាន់ដោយរ៉ែធនធានរ៉ែមិនអាចបកកើតឡើងវិញការអភិវឌ្ឍប្រកបដោយជីវភាពគឺជារឿងសំខាន់យើងយកការអភិវឌ្ឍមិនមែនជាការថែរក្សាធនធានរ៉ែឲ្យមានជីវភាពទេប៉ុន្តែការអភិវឌ្ឍប្រកបដោយជីវភាពនេះគឺមានថាមិនមានន័យថាប្រើអស់លទ្ធភាពនៃធនធានដើម្បីបំរើឲ្យផលប្រយោជន៍ជួងវែងរបស់ជាតិយើងរបស់ប្រជាជនយើង
គោលនេះគឺគោលបំណងទី1ហើយគោលបំណងទី2គឺផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋនិងសហគមន៍រាយនេះសំខាន់ណាស់យើងចង់ឲ្យប្រជាពលរដ្ឋយើងទទួលបាននៅផលប្រយោជន៍ពីធនធានធម្មជាតិដែលជារបស់ជាតិបាទទី3គឺគោលបំណងផ្គត់ផ្គង់វត្ថុធាតុដើមដល់ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធបំណងចំណុចនេះក៏ជាចំណុចសំខាន់ដែរបាទចំណុចនេះក៏ជាចំណុចសំខាន់ដែលយើងមើលជាគោលបំណងទី3ហើយគោលបំណងទី4គឺបង្កើតប្រភពចំណូលថ្មីសម្រាប់ជាតិបាទអាដាមអាដាមថាតើតកតងទៅនឹងគោលនយោបាយជាតិស្ដីអំពីធនធានរ៉ែនឹងដែរមានចំណុចមួយបានចែងថាគោលនយោបាយថ្នាក់ជាតិនេះគឺសំដៅតែគ្រប់គ្រងតែទៅលើធនធានរ៉ែដែលមិនរាប់បញ្ចូលទៅលើធនធានរ៉ែប្រេងកាតនិងឧស្ម័នទេដូច្នេះថាតើធនធានរ៉ែដែលស្ថិតនៅក្រោមគោលការណ៍គ្រប់គ្រងរបស់គោលនយោបាយថ្នាក់ជាតិនេះរួមមានអ្វីខ្លះតើអាដាមតាមនិយមន័យនៃច្បាប់ស្តីពីការគ្រប់គ្រងវិស័យធនធានរ៉ែរបស់យើងនេះគឺមាននិយមន័យច្បាស់លាស់គឺរាល់សារធាតុដែលនៅក្នុងដីគឺជាសារធាតុរ៉ែប៉ុន្តែយើងដកចេញនៅប្រេងកាតមិនមែនថាយើងគ្រប់គ្រងទេក៏ប៉ុន្តែយើងគ្រប់គ្រងនៅក្នុងផ្នែកមួយផ្សេងបាទជាវិស័យមួយផ្សេងអញ្ចឹងច្បាប់ក៏ដូចគ្នាដែរយើងមានច្បាប់ក្នុងការគ្រប់គ្រងធនធានរ៉ែដែលបញ្ជាក់វិសាលភាពដូចគ្នាថាมันមានវិសាលភាពទៅលើប្រេងកាតទេហើយច្បាប់ប្រេងកាតគឺច្បាប់ពិសេសមួយដែលយើងកំពុងតែរៀបចំដូចគ្នានេះដែរបាទអញ្ចឹងយើងតាមថ្ងៃនេះយើងមានច្បាប់រ៉ែមួយប៉ុន្តែมันទាន់មានច្បាប់ប្រេងកាតនៅឡើយទេឯគោលនយោបាយដូចគ្នាយើងកំពុងតែរៀបចំគោលនយោបាយស្តីអំពីធនធានរ៉ែឯគោលនយោបាយអំពីប្រេងកាតនោះនៅមិនទាន់រៀបចំនៅឡើយដែរអាដាមមានប្រសាទតកតងទៅនឹងគោលបំណងទី2ដែលខ្ញុំបានចាប់អារម្មណ៍គឺធ្វើឲ្យប្រជាពលរដ្ឋដែលជាជាសហគមន៍នឹងទទួលបានផលប្រយោជន៍ពីការរុករករ៉ែនោះផងដែរប៉ុន្តែតើប្រជាពលរដ្ឋគាត់នឹងទទួលបានប្រយោជន៍បែបណាបើក្រុមហ៊ុនគឺជាអ្នកដែលបានដើរតួជាប្រតិបត្តិករនៅក្នុងការរុករកក៏ដូចជាចម្រាញ់នោះអារម្មណ៍បាទចំពោះផលប្រយោជន៍ដែលគោលនយោបាយថ្មីនេះយើងនឹងផ្ដល់ឲ្យឃើញនេះគឺនឹងកើតជាផលប្រយោជន៍ផ្ទាល់បានច្រើនជាងផលប្រយោជន៍តែប្រយោលកើតមានពីការប្រមូលចំណូលចូលថវិកាជាតិហើយជាការបម្រើសេវាសាធារណៈរបស់មកវិញនៅក្នុងគោលនយោបាយថ្មីនេះគឺយើងនឹងធ្វើឲ្យឃើញប្រយោជន៍ផ្ទាល់នៅសហគមន៍តែម្ដងជាងប្រជាពលរដ្ឋតែជាម្ចាស់ធនធានធម្មជាតិនេះគាត់នឹងឃើញនៅពេលដែលមានការអភិវឌ្ឍធនធានរ៉ែទៅនៅសាលារៀនកើតពីមូលដ្ឋានធនធានរ៉ែនៅមន្ទីរពេទ្យកើតពីមូលដ្ឋានធនធានរ៉ែគាត់អាចឃើញមាននៅអាហារូបករណ៍សម្រាប់កូនចៅរបស់គាត់ដែលកើតចេញមកពីមូលដ្ឋានរ៉ែចំណុចនេះយើងនឹងជំរុញបាទឲ្យកើតមានជារូបភាពជារូបិយផ្ទាល់តែម្ដងពីផលប្រយោជន៍ចេញពីការអភិវឌ្ឍធនធានរ៉ែបាទសូមបញ្ជាក់ផងដែរថាការអភិវឌ្ឍធនធានរ៉ែមិនមែនជារឿងងាយស្រួលទេដើម្បីឲ្យចេញទៅជាឧស្សាហកម្មធំធំនោះគឺត្រូវការពេលវេលាយូរបាទហើយមានការគិតគូរវែងឆ្ងាយបាទចឹងទេមានតែអ្នកអនាគតបតីទេដែលគាត់ធ្វើលឿនហើយយើងត្រូវលុបបាត់នៅបញ្ហាអនាគតបតីនេះទាំងអស់អញ្ចឹងគោលនយោបាយថ្មីយើងនេះគឺនឹងជំរុញឲ្យមានការមានប្រសិទ្ធភាពខ្ពស់ថែមទៀតនៅក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹងបញ្ហារ៉ែអនាគតបតីប៉ុន្តែជាមួយគ្នានេះដែរគឺជំរុញឲ្យអ្នកដែលវិនិយោគពិតប្រាកដអ្នកដែលធ្វើវិស័យរ៉ែអភិវឌ្ឍវិស័យរ៉ែពិតប្រាកដនេះអាចមានលទ្ធភាពនឹងជួយដល់ប្រទេសជាតិយើងដោយអភិវឌ្ឍតែរ៉ែក៏ទៅជាភាពបានបាទអាដាមអាដាមតកតងទៅនឹងក្រុមហ៊ុនរុករករ៉ែនៅក្នុងប្រទេសកម្ពុជាតើរហូតមកដល់ពេលនេះកម្ពុជាបានផ្ដល់អញ្ញាតបានទៅដល់ក្រុមហ៊ុនរុករករ៉ែនឹងមានចំនួនប្រមាណហើយទៅលើប្រភេទរ៉ែអ្វីខ្លះទៅអាដាមក្នុងការជាជួយរុករកភាគច្រើនគឺជាការជាជួយរុករករ៉ែរហ័សបាទចឹងចាប់ថ្ងៃនេះយើងបានផ្ដល់អញ្ញាតបានជាជួយរុករកចំនួន60អញ្ញាតបានហើយរហូតមកដល់ពេលនេះក៏ដែរក្រុមហ៊ុនដែលបានឈានទៅមកកម្រិតទៀតទៅដល់ការធ្វើអាជីវកម្មហ្នឹងយើងមានតែ11អញ្ញាតបានទេប៉ុន្តែក្នុងចំណុចនេះក៏យើងរាប់ថាច្រើនទៅហើយដែរពីព្រោះជាទូទៅនៅក្នុង100គម្រោងនៃការធ្វើបរិយាណាបាទ100បរិយាណាមានតែ 1 ទេតែអាចចេញទៅជាស្រាវជ្រាវ
ហើយនៅក្នុងមកពាន់បរិយាណាមានតែមួយទេដែលបានទៅដល់អាជីវកម្មអញ្ចឹងមានន័យថាក្នុង100អញ្ញាបានសាជីវកម្មក្នុង10សាជីវកម្មមានតែមួយទេដែលអាចទៅដល់ការធ្វើអាជីវកម្មតែម្ដងបានអញ្ចឹងក្នុងន័យនេះយើងមាន60ប៉ុន្តែយើងមាន11ដែលបានធ្វើអាជីវកម្មនៅក្នុងនោះក៏មានក្រុមហ៊ុនរ៉ៃលីសមួយដែរដែលក្នុងឆ្នាំ2018នេះគាត់ចាប់ផ្ដើមដំណើរការគឺក្រុមហ៊ុន Miss Google បាទបានតែជាមួយគ្នានេះដែរយើងក៏មានអញ្ញាបានរ៉ៃសំណងជាច្រើននៅមកដល់ឆ្នាំ2017នេះយើងមាន386អញ្ញាបានបាទអាដាមអាដាមតាក់ទងទៅនឹងនៅក្នុងសេចក្តីព្រាងគោលនយោបាយហ្នឹងថាកម្ពុជានឹងមានក្រុមហ៊ុនរុករករ៉ែមាសជាលើដំបូងជាខ្នាតមធ្យមទេក្រុមហ៊ុននេះនឹងចាប់ផ្ដើមនៅឆ្នាំ2018ខាងមុខនេះដូច្នេះថាតើក្រុមហ៊ុនដែលអាដាមបានបញ្ជាក់អបាញ់មិញហ្នឹងនឹងរុករកនៅតំបន់ណាទៅហើយនឹងមានផ្ដាល់នៅរុករកទីក៏បានសកលជាជាចាប់ចាប់គ្រប់ហើយក៏បានពីតម្លៃនៅទំហំហើយជំរកហើយគប់គ្រាន់សម្រាប់គាត់អភិវឌ្ឍទៅជាអញ្ញាបានអាជីវកម្មហើយបាទបាទនៅម្ដងណាតែអាដាមចាប់តាមផលិតតែម្ដងនៅរតនគិរីបាទអាដាមអាដាមបើផ្អែកទៅតាមកិច្ចពិភាក្សាការពិព្រឹកមិញនេះភាគីពាក់ព័ន្ធបានកោតសរសើរចំពោះសេចក្តីព្រាងគោលនយោបាយជាតិនេះថាមានលក្ខណៈល្អប្រសើរពិសេសទាក់ទងទៅនឹងការការពារផលប្រយោជន៍របស់ប្រជាសហគមន៍ការបង្ការនៅផលប៉ះពាល់ដល់បរិស្ថានក៏ដូចជាសង្គមជាដើមក៏ប៉ុន្តែដោយតែអាដាមបានជ្រាបស្រាប់ហើយថាមានគោលនយោបាយល្អតែការអនុវត្តមិនបានល្អពីសំណាក់ក្រុមហ៊ុនដែលទទួលបានអាជ្ញាប័ណ្ណពីរដ្ឋាភិបាលក៏ដូចជាក្រសួងនោះមានការព្រួយបារម្ភច្រើនដូច្នេះឆ្លើយតបទៅនឹងក្តីព្រួយបារម្ភនេះតើក្រសួងបានដាក់ចេញនៅវិធានការបែបណានៅក្នុងគោលនយោបាយថ្នាក់ជាតិអាដាមនេះគឺតកតងជាមួយនឹងគោលដៅទី1ដែលយើងដាក់ចំដាក់ចេញបាទគោលដៅទី1គឺពង្រឹងគុណភាពស្ថាប័នរដ្ឋក្នុងការគ្រប់គ្រងនិងអភិវឌ្ឍធនធានតែបាទក្នុងន័យនេះគឺយើងត្រូវការធ្វើការកំណែតម្រង់បន្ថែមទៀតចាប់ថ្ងៃយើងកំពុងតែធ្វើពិចារណាកម្មច្បាប់រ៉ែរបស់យើងដែលមានអាយុ17ឆ្នាំហើយពិចារណាកម្មនេះនឹងធ្វើឲ្យបានលឿនបំផុតដើម្បីធ្វើយ៉ាងណាបើផ្លូវជំរុញឲ្យមន្ត្រីរ៉ែរបស់យើងនេះក្លាយទៅជាមន្ត្រីនគរបាលយុតិធម៌មន្ត្រីអធិការកិច្ចជាមន្ត្រីនគរបាលយុតិធម៌តែម្ដងបាទក្នុងន័យនេះគឺយើងអាចធ្វើប្រតិបត្តិការមួយយ៉ាងរហ័សក្នុងការទប់ស្កាត់ក្រុមហ៊ុនដែលមិនអនុវត្តបានល្អបាទសូមបញ្ជាក់ថាយើងបានធ្វើការប្រយុទ្ធប្រឆាំងជាមួយនឹងបញ្ហារ៉ែអនាធិបតេយ្យនៅក្នុងនៅលើទន្លេគឺយើងធ្វើបានជោគជ័យល្អបាទដោយសារតែការសហការគ្នានេះមួយជាមួយនឹងកម្លាំងសមត្ថកិច្ចដូចជាកម្លាំងអវុធឋានក៏ប៉ុន្តែជាមួយគ្នានេះដែរក៏យើងបានធ្វើការសហការល្អជាមួយប្រជាជនតាមរយៈនៃប្រព័ន្ធអនឡាញរបស់យើងក្នុងការហៅចូលមកដើម្បីផ្ដល់នូវព័ត៌មានឬក៏ការជួយបារម្ភផ្សេងៗទាក់ទងនឹងវិស័យដែរខ្ញុំសូមជូនលេខនេះគឺ0957727727បាទតាម0957727727លេខនេះគឺសំខាន់ណាស់បងប្អូនយើងក៏មានបញ្ហាអីខ្ញុំក៏ទាក់ទងមកយើងទទួលបាន24ម៉ោងឬ24ម៉ោង7ថ្ងៃ7ថ្ងៃអត់ទឹកថ្ងៃ4ថ្ងៃមានអីទេថ្ងៃជប់សម្រាប់អីទេហើយបើមានបញ្ហាយើងទទួលបានព្រៀងគឺយើងធ្វើការទៅពិនិត្យមើលថាតើព័ត៌មានដែលផ្ដល់ឲ្យនេះពិតប្រាកដអីយ៉ាងម៉េចយើងចង់ប្រតិបត្តិការព្រៀងបាទអាដាមបន្ទាប់ពីសិក្ខាសាលានៅព្រឹកមិញនេះថាតើនឹងគោលនយោបាយនេះនឹងដាក់ឲ្យអនុវត្តតែម្ដងឬក៏ចំណែកអាដាមបាទបាទដំណើរក្នុងដំណាក់កាលបន្តគឺជាការពិភាក្សានៅក្នុងអន្តរក្រសួងបាទមុននឹងដាក់ជូនទៅរដ្ឋាភិបាលក្នុងការសម្រេចហើយនៅពេលដែលរដ្ឋាភិបាលសម្រេចហើយទោះបីជាយើងនៅចុងអាណត្តិក្តីក៏ប៉ុន្តែមានចំណុចមួយចំនួនធំដែលយើងអាចអនុវត្តបានបាទពីនេះទៅរហូតដល់បោះឆ្នោតខាងមុខហើយចំណុចទាំងអស់នោះគឺសុទ្ធតែជាចំណុចដែលនឹងផ្ដល់នៅកម្លាំងបន្ថែមទៀតនៅក្នុងការធ្វើអភិបាលកិច្ចឲ្យល្អបាទគ្រប់គ្រងទាំងផ្នែកវិស័យឯកជនទាំងផ្នែកផ្សេងៗទៀតដើម្បីឲ្យបរិស្ថានយើងកាន់តែល្អហើយជាពិសេសនោះគឺឲ្យមន្ត្រីរបស់យើងកាន់តែមានលទ្ធភាពនៅក្នុងការ
បង្ការទៅលើបញ្ហាណាទៅដៃដែលកើតមានបាទបាទបាទដោយសារអស់ពេលខ្ញុំសូមអរគុណអាដាមដិតទីណាដែលបានផ្ដល់បទសម្ភាសន៍តាមខ្សែទូរស័ព្ទដល់វិទ្យុបរាំងអន្តរជាតិ AFE ខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាអាដាមដិតទីណាគឺជារដ្ឋលេខាធិការក្រសួងរាយនិងធម្មពលខ្ញុំសូមអរគុណនិងសូមជួបគ្រប់ជំរាបលាអាដាមបាទសូមអរគុណសូមជំរាបលាបាទកម្មវិធីនេះសហការឧបត្ថម្ភដោយ Gem Probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិ stress ធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបត្តិការឈឺសន្លាក់ឆ្អឹង Gem Probiotic ជាផលិតផល PPM និង Confirel ហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នក Baby Outlet សាខាទី3ខាងត្បូងវិមានឯករាជ្យជាប់សាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាមហាវិថីព្រះនរោត្តមចាប់បើកដំណើរការពីថ្ងៃទី16ខែធ្នូឆ្នាំ2017នេះពីវេលាម៉ោង6ព្រឹកដល់ម៉ោង10យប់Baby Outlet ជាហាងលក់ទំនិញគ្រប់ប្រភេទសម្រាប់ទារកកុមារនិងស្ត្រីមានផ្ទៃពោះសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Sinview Link Cafe ដោយម៉ាស៊ីន ProBat ដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011 816 222និង011 816 222ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងមកនិយាយពីភាពចម្រូងចម្រាសជុំវិញការអង្កេតលើសំណុំរឿងរុស្ស៊ីចូលជ្រៀតជ្រែកការបោះឆ្នោតអាមេរិកដែលបានផុសផុលឡើងជាថ្មីហើយជុំវិញព័ត៌មាននេះយើងមានបទអន្តរាគមន៍ពីអៀងសុកមិញជំរាបសួរសុកមិញចាស់ជំរាបសួរសុភ័ណ្ឌសុកមិញនៅថ្ងៃអាទិត្យម្សិលមិញលោកប្រធានាធិបតី Donald Trump បានថ្លែងបញ្ជាក់ថាលោកគ្មានផែនការបណ្តេញលោក Robert Mueller រដ្ឋអញ្ញាពិសេសទទួលបន្ទុកអង្កេតសំណុំរឿងសង្ស័យរុស្ស៊ីជួលជ្រៀតជ្រែកការបោះឆ្នោតអាមេរិកពីដំណែងនោះទេតើមានដើមហេតុអ្វីបានជាគេនាំគ្នាសង្ស័យថាប្រធានាធិបតីអាមេរិករូបនេះចង់ដកដំណែងរដ្ឋអញ្ញាពិសេសនោះចាសសុភ័ណ្ឌរដ្ឋអញ្ញាពិសេសទទួលបន្ទុកស៊ើបអង្កេតសំណុំរឿងសង្ស័យរុស្ស៊ីចូលជ្រៀតជ្រែកការបោះឆ្នោតប្រធានាធិបតីអាមេរិកឆ្នាំ2016គឺលោក Robert Mueller នេះបានធ្វើការចាត់ប្រកាន់មនុស្សចំណិតនិងលោកប្រធានាធិបតី Trump អស់ជាច្រើនអ្នកមកហើយរាប់ទាំងលោក Michael Flynn ដែលជាអតីតទីប្រឹក្សាសន្តិសុខជាតិរបស់លោកផងលោក Flynn បានសារភាពថាភូតភរចារកិច្ចអាមេរិកFBI នឹងបានយល់ព្រមសហការជាមួយនឹងតុលាការទៀតឃើញថាការងាររបស់លោករដ្ឋអញ្ញាមានការជឿនលឿនទៅមុខច្រើនក៏ប៉ុន្តែតាំងតែពីជាច្រើនសប្តាហ៍ចុងក្រោយមកនេះសព្វ័នក្រុមការងារចំណិតរបស់លោកប្រធានាធិបតី Donald Trump ព្រមទាំងសមាជិកសភាបកសាធារណរដ្ឋជាច្រើនបាននាំគ្នាបង្ហាញភាពសង្ស័យមិនទុកចិត្តលើរូបលោករដ្ឋអញ្ញា Robert Mueller នេះទេកាលពីថ្ងៃពុធទី13ធ្នូនេះទៀតអ្នកទទួលខុសត្រូវបកសាធារណរដ្ឋបានទាំងស្នើសុំទៅកាន់ក្រសួងយុត្តិធម៌ឲ្យតែងតាំងរដ្ឋអញ្ញាពិសេសថ្មីនិងឯករាជ្យពីព្រោះគេមើលឃើញថាលោក Robert Mueller លំអៀងហើយដំណើរការអង្កេតរបស់លោកនោះមានបង្កប់ទៅដោយភាពមិនប្រក្រតីជាច្រើនចាអត់លំអៀងហើយមិនមានភាពប្រក្រតីនៅក្នុងការអង្កេតតើមិនប្រក្រតីយ៉ាងដូចម្ដេចទៅសុកមិញចាសុភ័ណ្ឌរឿងរ៉ាវលំអៀងនេះគឺក្រសួងយុត្តិធម៌អាមេរិកដែលជាអ្នកតែងតាំងរដ្ឋអញ្ញាពិសេសលោក Mueller នឹងជាប់ឈ្មោះលេខ1ស្រាប់ទៅហើយហើយភាពសង្ស័យនេះពេលនេះអំពីភាពលំអៀងរបស់លោក Mueller បានកើតមានកាន់តែខ្លាំងបន្ថែមទៀតគឺក្រោយពេលដែលអ្នកសារព័ត៌មានអាមេរិកបានផ្សព្វផ្សាយថាមានការផ្ដោះផ្ដោសារឆ្លើយឆ្លងគ្នារវាងភ្នាក់ងារម្នាក់និងមេធាវីម្នាក់របស់ FBI ដែលអ្នកទាំងពីរគឺជាសមាជិកក្រុមការងាររបស់លោក Mueller នៅក្នុងសារនោះពួកគេនាំគ្នាបន្តលោក Trump ថាល្ងីល្ងើមិនសមជាប្រធានាធិបតីលក្ខនឹងឡាបញ្ហាសុភ័ណ្ឌវាមិនមែនថាត់នៅលើខ្លឹមសារនៃពាក្យបង្អាប់ទាំងអស់នោះទេតែទង្វើឆ្លើយឆ្លងសារគ្នាបែបនេះត្រូវបានអ្នកសាធារណរដ្ឋយល់ថាក្រុមការងាររបស់លោករដ្ឋអញ្ញាកំពុងតែប្រកាន់បកនិងលំអៀងដូច្នេះគេមិនអាចទុកចិត្តឲ្យលោករដ្ឋអញ្ញាបន្តការអង្កេតបានទៀតឡើយហើយខ្ញុំត្រង់បញ្ជាក់បន្តិចសុភ័ណ្ឌថាភ្នាក់ងារទាំងពីររូបនោះត្រូវបានលោក Mueller ដកចេញពីក្រុមការងារបាត់ទៅហើយតាំងតែពីបានឃើញនឹងលឺការផ្ដោះផ្ដោសារឆ្លោយឆ្លងគ្នាភ្លាមមកម្ល៉េះហើយចំណុចមួយទៀតសុភ័ណ្ឌដែលគេនាំគ្នាបន្ទោសលោក Mueller រហូតដល់ប្តឹងសភាដែរនោះគឺភាពមិនប្រក្រតីនៃការប្រមូលសារអ៊ីមែលរាប់ពាន់យកមកអង្កេតបើតាមការចុះផ្សាយនៅក្នុងប្រព័ន្ធឃោសនាព័ត៌មានអាមេរិកមានការបញ្ជូនសារអ៊ីមែលរាប់ពាន់ដោយខុសច្បាប់ទៅឲ្យក្រុមអ្នកអង្កេតរបស់លោក Mueller ពលគឺក្រុមអ្នកអង្កេតទាំងអស់នោះ
្មានដីកានិងសមត្ថកិច្ចចាំបាច់ណាមួយដែលត្រូវទទួលបានឯកសារបែបនេះឡើយដូច្នេះហើយបានជាគេចាត់ទុកថាគឺជាភាពមិនប្រក្រតីក៏ប៉ុន្តែអ្នកនាំពាក្យរបស់លោករដ្ឋអាជ្ញាបានប្រឹងការពារខ្លួននិងបដិសេធរាល់ការចោទប្រកាន់ខាងលើដែលបានអះអាងយ៉ាងច្បាស់លាស់ថាគ្រប់ការអង្កេតសុទ្ធតែធ្វើឡើងដោយស្របច្បាប់សារអ៊ីមែលដែលគេទទួលបានសុទ្ធតែមានការយល់ព្រមពីម្ចាស់ឬស្របតាមដំណើរការច្បាប់ព្រហ្មទណ្ឌឯខាងលោកដូណាល់ត្រាំវិញមនុស្សជំនិតបំផុតម្នាក់របស់លោកបានប្រឡូយថាដល់ពេលដែលគេត្រូវតែបញ្ចប់រឿងសង្ស័យមួយនេះហើយហើយត្រូវតែបើកទំព័រថ្មីចាសសុកមិញធ្វើបលូតដូណាល់ត្រាំបញ្ជាក់យ៉ាងកំបុតថាគ្មានផែនការដកលោកមូលឺមែនប៉ុន្តែតើជាការពិតមែនដែរឬទេដែលថារដ្ឋបាលរបស់លោកត្រាំនឹងកំពុងតែរៀបចំជើងព្រួលត្រួសត្រាយផ្លូវហើយឈានទៅដល់ការដកតំណែងលោកមូលឺនោះនេះសព្វ័នវាគ្រាន់តែជាសមត្ថកម្មមួយតែប៉ុណ្ណោះសមត្ថកម្មដែលកំពុងតែត្រូវបានគេបំពោងយ៉ាងផុសផុលបំផុតពេញ Washington ហើយទីប្រឹក្សាសភាប្រចាំសេតាវិមាននោះលោកបានអះអាងឆ្លើយតបទៅវិញថាគ្មាននរណាចាប់អារម្មណ៍នឹងប្រធានបទនេះទេគ្មាននរណាលើកយកមកនិយាយសោះនៅឯសិទ្ធិតែវិមានក៏ប៉ុន្តែវាជារឿងធម្មតាទេសុភ័ណ្ឌដូចយើងដឹងស្រាប់ហើយថាលោកដូណាល់ត្រាំធ្លាប់ដកតំណែងអ្នកនៅក្រៅមកគាត់ជាក់ស្ដែងនាយក FBI ដូចជាដកស្មៅដោយសារតែរឿងរ៉ាវពាក់ព័ន្ធជាមួយនឹងរុស្ស៊ីនេះឯងទើបគ្រប់គ្នានាំចេះតែគិតសង្ស័យថាជាមួយនឹងរឿងអាស្រូវបែបនេះលោកត្រាំក៏នឹងអាចដកតំណែងលោករដ្ឋអាជ្ញាមូលឺដែរសម្រាប់អ្នកប្រជាធិបតេយ្យដែលជាបពប្រឆាំងរដ្ឋបាលលោកត្រាំកំពុងតែដាក់សម្ពាធលើរដ្ឋអាជ្ញាហើយការចោទប្រកាន់ច្រើនឡើងច្រើនឡើងនេះគឺមានបំណងតែមួយគត់គឺរំខានលោកមូលឺនៅពេលដែលសកម្មភាពអង្កេតកំពុងតែជឿនលឿនទៅមុខខ្លាំងរដ្ឋមន្ត្រីក្រសួងយុតិធធក្រោមអាណត្តិរបស់លោកអូបាម៉ាបានអំពាវនាវឲ្យប្រជាពលរដ្ឋអាមេរិកប្រមូលផ្តុំកម្លាំងគ្នាដោយសន្តិវិធីប្រឆាំងនឹងប្រធានាធិបតីប្រសិនបើមានការដកហូតតំណែងរ៉ូបឺមូលឺមែនអគុណសុកមែនចំពោះបាត់អន្តរកម្មនៅថ្ងៃនេះស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកបតយូហ្គាកសិកម្មគឺជាវិស័យអាទិភាពមួយសម្រាប់សេដ្ឋកិច្ចកម្ពុជាប៉ុន្តែជាការកត់សម្គាល់អ្នកដែលសិក្សាឬធ្វើការចាប់អារម្មណ៍អាជីពជាកសិករមិនត្រូវបានគេផ្ដល់តម្លៃនិងលើកទឹកចិត្តឲ្យបានទូលំទូលាយឡើយមិនត្រឹមតែប៉ុណ្ណោះពេលខ្លះថែមទាំងទទួលបាននូវការរិះគន់បន្តបង្អាប់ថែមទៀតលោកឈៀងឈូកដែលជាសាស្ត្រាចារ្យផ្នែកកសិកម្មនៅសាកលវិទ្យាល័យមានជ័យបានលើកឡើងថាអ្នកដែលធ្វើការនៅក្នុងវិស័យកសិកម្មគួរតែត្រូវបានលើកទឹកចិត្តច្រើនជាងគេពីព្រោះមែនទែនទៅប្រជាពលរដ្ឋអាចមានជីវិតរស់បានដោយសារតែការបរិភោគអង្ករបន្លែត្រីសាច់ដែលផលិតដោយកសិករជាបន្តទៅទៀតនេះសូមអញ្ជើញស្ដាប់បទយោការរបស់អឹមរាជនាកសិកម្មវាហៅថារលលួយអត់បានដុំកភួនអីចឹងគាត់គិតថាអញ្ចឹងហើយគាត់គិតថាវាអត់អស្ចារ្យខ្ញុំមានថារលបានតែព្រោះគាត់ចាំមានប្រវត្តិពិបាកចឹងគាត់ធ្វើថាកសិកម្មហ្នឹងគឺពិបាកយើងដឹងថាការងារកសិកម្មគឺពិបាកហើយអញ្ចឹងឲ្យទៅធ្វើអីកសិកម្មអីចឹងទៅគឺបាទពេលអញ្ចឹងគាត់អត់ចង់ឲ្យកូនចៅឬក៏បងប្អូនសាច់ញាតិគាត់លំបាកដូចគាត់ទេអញ្ចឹងការយល់ឃើញរបស់គាត់អញ្ចឹងគាត់ខ្លាចលំបាកខ្លាចកូនចៅខ្លាចបងប្អូនលំបាកអញ្ចឹងបានគាត់គិតថាណែវាអត់ឲ្យកូនចៅលំបាកហើយលំបាកហ្នឹងមួយហើយបន្ទាប់មកហ្នឹងអាយើងគិតមើលទៅយើងគិតថាឥឡូវអ្នកកសិករហ្នឹងភាគច្រើនគឺសិតតាហើយតើវិជាជនសាមញ្ញជីវភាពសាមញ្ញវាអត់មានណាដែលលេចធ្លោភីចឹងគឺឃើញថាចិនអីវាមានអ្នកលក់ដូរអីចឹងណាអ្នកធ្វើការងារអីផ្សេងនេះគឺជាការលើកឡើងរបស់លោកឈៀងឈូកដែលជាសាស្ត្រាចារ្យផ្នែកសេដ្ឋសាស្ត្រនៅសាកលវិទ្យាល័យមានជ័យខេត្តបន្ទាយមានជ័យខ្ញុំបានជួបលោកឈៀងឈូកដោយចៃដន្ននៅក្នុងភូមិរហាលឃុំត្បែងស្រុកបន្ទាយស្រីខេត្តសៀមរាបជាទីដែលលោករស់នៅនិងប្រកបរបរជាកសិករចិញ្ចឹមឃ្មុំនៅក្នុងវ័យ29ឆ្នាំលោកឈៀងឈូកបានរៀបរាប់ប្រាប់នាងខ្ញុំថាមែនទែនទៅលោកចាប់ផ្ដើមជ្រើសរើសសិក្សាជំនាញផ្នែកសេដ្ឋសាស្ត្រនេះដោយមិនដឹងខ្លួនថាវាជាជំនាញកសិកម្មសោះតែម្ដងអញ្ចឹងហើយកាលហ្នឹងយើងជាសិស្សគេថាសិស្សជនបទម្នាក់ហើយចំណេះវិជ្ជាហ្នឹងក៏គេហៅថាមិនប្រកែកក្នុងថ្នាក់ដែរយើងគ្រាន់តែរៀនអាចមកជួមអញ្ចឹងហើយដល់ពេលដែលដាក់អាហារូបករណ៍ហ្នឹងគឺមានសភៅគេឲ្យរើសក៏ប៉ុន្តែគ្រាន់តែអត់ដឹងថាមុខវិជ្ជាហ្នឹងរៀនអីទេក៏ប៉ុន្តែគ្រាន់តែមើលមុខវិជ្ជាដែលគេរើសឧទាហរណ៍ខាងផ្នែកសេដ្ឋសាស្ត្រហ្នឹងគេរើសផ្នែកខាងជីវៈហើយនិងគីមីមុខវិជ្ជាផ្សេងៗហ្នឹងដូចជាមានរូបមានអីអញ្ចឹងដល់ពេលមើលទៅឃើញថា
ជីវៈហើយនឹងគីមីនឹងយើងរៀននៅវាគ្រាន់បានដែរហើយមួយទៀតនឹងយើងអត់ហ៊ានដាក់ទៅពេញដោយសារយើងសមត្ថភាពយើងវារៀងខ្សោយដែរយើងច្រឡឹងមើលថានៅសាលាជនបទហ្នឹងវាមានខាងចន្ទាញខ្សែតសាសហ្នឹងវាត្រូវការមុខវិជ្ជាជីវៈគីមីអញ្ចឹងហើយយើងក៏រៀងគ្រាន់អញ្ចឹងដែរក៏យើងសម្រេចចិត្តដាក់ទៅហើយដាក់មកហ្នឹងគឺអត់ដឹងថាខ្សែតសាសហ្នឹងរៀនអីទេគាត់ដំបូងទៅជាប់មកហើយបានមករៀនឆ្នាំទី1ហ្នឹងបានដឹងថាអូរៀនពីខាងដាំដុះសូម្បីតែសួរក៏ទៅពេលខ្ញុំជាប់ណែអាហាក្នុងការសិក្សារៀនសូត្រជំនាញកសិកម្មនេះគ្រូសាររបស់លោកឈៀងឈុកមិនពេញចិត្តទាល់តែសោះប៉ុន្តែដោយសារតែសេចក្តីស្រឡាញ់លោកឈុកបានជំនះរៀនជំនាញនេះរហូតដល់ចប់បរិញ្ញាបត្រនិងបន្តរៀនរហូតដល់ចប់ថ្នាក់អនុបណ្ឌិតទៀតនៅឆ្នាំ2013នៅឯសាកលវិទ្យាល័យមានជ័យដូដែររកចំណូលបានយើងគិតថារៀនទៅគឺអត់មានការងារធ្វើហើយចំណូលនឹងទៅធ្វើការខាងអីខាងកសិកម្មហ្នឹងហើយណាមួយគាត់ក៏ជាកសិករក៏គេអីអញ្ចឹងគាត់គិតថាគាត់អត់ចង់ឲ្យកូនគាត់លំបាកដូចគាត់ទេគាត់យល់អញ្ចឹងហើយបើអ្នកជិតខាងហ្នឹងគឺចង់មានន័យថាគាត់មើលមកគាត់ថាកសិកម្មហ្នឹងវាគ្មានប្រយោជន៍ទេចង់មានថាអត់នឹងយកធ្វើអីផងនឹងរៀនធ្វើអីផងអញ្ចឹងហើយធ្វើការកសិកម្មណាមិនចេះដាំចេះដុសអីអញ្ចឹងគាត់និយាយមកអញ្ចឹងហ្មងប៉ុន្តែអាហ្នឹងគាត់តែជាកតាក្រៅខ្លួនប៉ុន្តែគាត់ខ្លួនឯងនៅពេលហ្នឹងគឺស្រឡាញ់ហ្នឹងសិនដឹងស្រឡាញ់ថាមើលឃើញថាវាតើមានមូលហេតុអ្វីដែលធ្វើឲ្យលោកឈូកតាំងចិត្តជំនះរៀនកសិកម្មរហូតដល់ចប់ថ្នាក់អនុបណ្ឌិតដោយលែងគិតលែងខ្វល់ពីមតិជំទាស់របស់ក្រុមគ្រួសារហើយនឹងការរិះគន់របស់អ្នកជិតខាងចា៎តើតោះនឹងរៀននៅឃើញថាមានអារម្មណ៍ថាវានៅមានឱកាសច្រើនអញ្ចឹងនៅមានឱកាសនៅគិតថាអាចយើងអាចដល់ពេលយើងចប់ទៅយើងមិនចាំបាច់តែទៅធ្វើការឲ្យគេទេអ្វីដែលខ្ញុំមើលឃើញកន្លងមកហ្នឹងគឺថាវានៅជំនាញកសិកម្មហ្នឹងវានៅទលំទលាយច្រើនក្នុងការបង្កើតមុខរបរខ្លួនឯងខ្ញុំក្លែងឃើញចឹងបានស្រឡាញ់ហ្នឹងហើយទោះបីជាមានការទិះទៀនពីអ្នកជិតខាងគឺហើយឬក៏ក្រុមគ្រួសារខ្លួនឯងហ្នឹងក៏អត់ផ្ដល់លើកទឹកចិត្តឲ្យរៀនកសិកម្មហ្នឹងដែរក៏ប៉ុន្តែចេះតែជំនះចឹងហ្នឹងថាអ្វីដែលយើងគិតថាយើងគិតនឹងត្រូវហើយគិតខ្លួនឯងថាយើងត្រូវហើយអានឹងការងារនឹងវាអាចទៅថ្ងៃអនាគតទៅយើងអាចមិនចាំតែទៅធ្វើការឲ្យគេទេអញ្ចឹងហើយបានជំរុញឲ្យខ្ញុំជាសម្រាប់លោកឈៀងឈុកដែលជាកសិករនិងជាសាស្ត្រាចារ្យបង្រៀនជំនាញកសិកម្មផងលោកយល់ឃើញថាអ្នកដែលធ្វើការក្នុងវិស័យកសិកម្មគួរតែត្រូវបានលើកទឹកចិត្តច្រើនជាងគេពីព្រោះថាប្រជាពលរដ្ឋជាទូទៅបរិភោគអង្ករបន្លែត្រីសាច់ផលិតដោយកសិករមិនមែនបរិភោគគ្រឿងអេឡិចត្រូនិកឡើយឥឡូវមិនឲ្យតម្លៃមិនបើយើងអ្វីដែលហូបចុកទាំងអស់ហ្នឹងយើងគិតថាសិតរបស់របរកសិកម្មហើយយើងហូបចុកហ្នឹងសួរថាយើងណែហូបរបស់របរដែលយើងដាំដុះខ្លួនឯងហ្នឹងឬក៏ចាំមិនថាណែសិតកសិកម្មហ្នឹងយើងមានហូបខាងគីមីខាងអីណាចាំមិនថាយើងអត់ហូបរបស់របរចលិចត្រូនិកអីអញ្ចឹងទេយើងហូបបាយហូបបន្លែហូបអីហ្នឹងសិតតែរបស់កសិកម្មហើយហើយដល់ពេលយើងអត់ឲ្យតម្លៃទៀតមានណាទៅផលិតឲ្យយើងញ៉ាំទេអញ្ចឹងណាអត់បានហូបអញ្ចឹងគឺចាំមិនថាឲ្យគាត់គួរតែលើកទឹកចិត្តដល់កសិករលើកទឹកចិត្តដល់អ្នកណៃកូនសិស្សឬក៏អ្នកដែលធ្វើការខាងកសិកម្មហ្នឹងគួរតែលើកទឹកចិត្តជាងគេព្រោះឥឡូវហ្នឹងគឺមានអារម្មណ៍ថាអ្នកដែលខាងកសិកម្មហ្នឹងគ្មានណាត្រូវយកចិត្តទុកដាក់លើកទឹកចិត្តទេអញ្ចឹងពេលអញ្ចឹងទៅក៏យ៉ាងធ្វើឲ្យការផលិតផលកសិកម្មយើងហ្នឹងក៏មានការថយចុះដែរថាក៏អត់មានការជួយលើកទឹកចិត្តជំរុញឈប់បន្តទៅចិត្តឲ្យនឹកឃើញថានឹកឃើញពេលខ្លះនឹកឃើញខាងខាងចរិតខ្មែរអញ្ចឹងពេលខ្លះនឹកឃើញមកអញ្ចឹងហ្មងថាហេតុអីក៏ផ្ដាល់តម្លៃឲ្យទៅតែអ្នកដែលបែរធ្វើការធំធ្វើការដែលធ្វើការខាងម៉ាស៊ីនជាអីអញ្ចឹងហេតុអីក៏មិនផ្ដាល់តម្លៃឲ្យណែកសិករឬក៏អ្នកដែលខាវក្ដៅខំធ្វើអីដើម្បីផ្គត់ផ្គង់ឲ្យនិយាយទៅយើងកសិកម្មហ្នឹងគឺចង់មានថាចាំប្រជាជនខ្មែរយើងប្រចាំគ្រួសារយើងហ្នឹងហើយយើងអត់ឲ្យតម្លៃទេទៅឲ្យតម្លៃអ្នកដែលធ្វើការខាងដូចជាខាងទីផ្សារខាងអីផ្សេងផ្សេងអញ្ចឹងធ្វើការខាងអីផ្សេងផ្សេងក៏ឲ្យតម្លៃជាងអញ្ចឹងហើយទាំងតែគាត់ហ្នឹងគឺបរិភោគរបស់របរអីគឺហូបចុកប្រចាំថ្ងៃហ្នឹងគឺសិតតែចេញមកពីផលិតផលកសិកម្មទាំងអស់យ៉ាងណាក៏ដោយដើម្បីឲ្យសង្គមលើកទឹកចិត្តលោកឈៀងឈូក៏ផ្ដល់យោបល់ដែរថាកសិករខ្លួនឯងគួរតែមានភាពស្មោះត្រង់ផលិតអ្វីនិយាយនឹងមិនត្រូវបោកបញ្ឆោតអតិថិជនរបស់ខ្លួនទេកសិករគាត់ផលិតបន្លែសរីរាង្គគាត់គួរតែបន្តធ្វើសរីរាង្គហ្នឹងកុំឲ្យថាងដល់ពេលឈ្មោះមាត់តថាសរីរាង្គក៏មិនតែធាតុពិតធ្វើគីមី
phần tay bây giờ cứ thả bây giờ phơi kim với dân ta nhà lão nhóm phần lát phần lại nó cứ phần lại để dân prà sa thiệt kim với được phần lại để miền sao tập hiệp nó cứ dân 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 với dân cầm họ kì dân cầm họ ra này nhóm phần lát phần lại rồi riêng phần lại ấy chẳng có phần tay thiệt vất dân phần lát lại kim với đề nhưng cua ta rẻ xa kì chung buộc trong miền hạ chỉ tu tới quạt cua ta áo phật đồ cũng được thả lão quạt phần lát phần lại rồi riêng hay đầm bầy trong ngoài bàn một bò đang đi chìm ra từ một chân cua từ quạt và to thưa từ sợi riêng nhá ngọc bòi cũng bòi thằng thưa kỳ mi nè phạm mọt từ sợi riêng mà tại thưa kỳ mi chẳng đó cua từ small trăng trong ngoài bị chì chun không ai vô những cua từ squall khuôn ấy nhá ta khuôn ấy những ruộng bàn này xa ấy chẳng á những ruộng bàn này xa cả dịch cam chẳng á những cua từ chấm rồi lược từ chặt ao miền cái hà côn trao rồi cái bom ôn dương đầm biên cái hà đầm biên chấm này đằng hàng cả dịch cam mong ao khu trong này chập anh úp đất rồi còn đất ở bàn trao rồi còn á chập bãi nhà hàng bãi cả dịch cam đang tới nó về đây dương tàu thuê ấy dương vật lật tới dương miền thôn thiên mình đưa hình chăng dương ai vật lật bàn trao dương ai đằng bị đầu nà ca này ca vật lật chăng tới dương ai vật lật bàn trao sầm rầm chầm bịch chì chun dương sầm rầm này cái đó vật lật tập hợp khăm ai dương lũ ở khăm ai làm bầy sọc phìp khăm ai chăng á và sau mà dương ăn châu ruộng lợn thực chất cái tập áp vật tô rồi còn này mình khá chui lợn thực chất thế cứ nè lên miên nè chăng thưa sai thưa cho cá ấy lên chăng miên nè đam sôi dây hô bay và sau mà dương ăn chui lợn thực chất dương mơ nghi cả sọ dương mơ nghi nè để thưa cả sự cảm năng cứ trong miền thái dương mơ nghi luôn ấy nha លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AV នៅពេលនេះកម្មវិធីព័ត៌មានរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកអរគុណរ៉ូសានិងស៊ីថាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ AV សូមអរគុណសូមជម្រាបលា